KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបជ័រនិងសម្ភារៈបណ្ដាញទឹកនៅកម្ពុជាអ្នកផលិតអំបិលនៅខេត្តកំពតនិងកែបចោតប្រធានសហគមន៍ផលិតអំបិលថាអត់រកទីផ្សារឲ្យពួកគាត់ប្រជាពលរដ្ឋដែលជាអ្នកផលិតអំបិលនៅឃុំបាំងទុកស្រុកទឹកឈូខេត្តកំពតបាននិយាយថាប្រធានសហគមន៍អ្នកផលិតអំបិលកំពតកែបអត់បោះស្រាយបញ្ហាអត់ទីផ្សារខណៈដែលគាត់ជួបបញ្ហាជីវភាពខ្លាំងណាស់ប្រជាពលរដ្ឋម្នាក់ដែលជាអ្នកផលិតអំបិលបាននិយាយទាំងអស់សង្ឃឹមថាពីមុនគាត់មិនមានជាប់កុងត្រាជាមួយនឹងសហគមន៍ណាទេគាត់ផលិតនិងលក់ដោយខ្លួនឯងមិនមានបញ្ហាដូចប៉ុន្មានឆ្នាំនេះទេតែពេលដែលដាក់កុងត្រាជាមួយនឹងសហគមន៍នេះហើយរឹតតែពិបាកជាមុនទៅទៀតពលរដ្ឋអ្នកផលិតអំបិលបានលើកឡើងទៀតផងដែរថាពេលនេះពួកគាត់ជួបបញ្ហាជីវភាពធ្ងន់ធ្ងរសូម្បីតែអំបិលដែលផលិតបានហើយចង់លក់ដោយខ្លួនឯងក៏ដោយក៏មិនអាចលក់បានដែរណាមួយខ្វះប្រាក់បង់ថ្លៃសាលាកូនសម្ភារបំពាក់ថ្នាំសង្កូវសម្រាប់ព្យាបាលជំងឺជាដើមចំពោះករណីនេះលោកប៊ុនបារាំងប្រធានសហគមន៍អ្នកផលិតអំបិលកំពតកែបបានថ្លែងថាក្នុងនាមលោកជាប្រធានសហគមន៍លោកខិតខំប្រឹងប្រែងណាស់ក្នុងការរកទីផ្សារអំបិលឲ្យពួកគាត់តែនៅក្នុងឆ្នាំនេះដោយសារតែមានការបើកសមាហរណកម្មអាស៊ានដូច្នេះហើយធ្វើឲ្យមានការនាំចូលនៅផលិតផលអំបិលពីប្រទេសជិតខាងចូលមកដែរចំណែកឯផលិតផលអំបិលរបស់យើងក៏មិនអាចទៅប្រកួតប្រជែងជាមួយអំបិលរបស់ប្រទេសគេបានដូច្នេះហើយទើបយើងធ្វើឲ្យការលក់ចេញបានតិចតួចក្នុងនោះគឺបានតែប្រមាណ100,000តោនប៉ុណ្ណោះខណៈដែលអំបិលដែលផលិតបានសរុបមានចំនួនរហូតដល់300,000តោនទោះជាយ៉ាងណាក៏ដោយបើតាមប្រធានសហគមន៍អ្នកផលិតអំបិលរូបនេះបានបញ្ជាក់ថាលោកនឹងកោះហៅសមាជិកជាអ្នកផលិតអំបិលទាំងអស់មកប្រជុំគ្នានិងប្រាប់ពួកគាត់ពីបញ្ហាទាំងនេះ